សូមជម្រាបសួរស្វាគមន៍មកកាន់ Channel Love You សូមបងប្អូនទាំងអស់គ្នាជួយចុច Subscribe និងចុចនៅលើសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីពី Channel របស់យើងខ្ញុំសូមអរគុណចាតោះតើមើលផ្ទះរបស់លោកព្រាបសវត្តឃើញហើយចង់រស់នៅអត់ចាកំពូលតារាចម្រៀងប្រុសព្រាបសវត្តនៅតែឈរជើងនៅក្នុងវិស័យសិល្បៈបានយ៉ាងយូរជាងគេនិងនៅតែល្បីល្បាញដដែលទោះបីជាលោកចាមានរលកក្រោយមកជាបន្តបន្តក៏ដោយចាភាពល្បីល្បាញសរសៃមកដល់សប្តាហ៍ថ្ងៃក៏ព្រោះតែសមត្ថភាពនិងចរិតរបស់កំពូលតារាចម្រៀងរូបនេះដែរជាតារាចម្រៀងមិនដែលមានរឿងអាស្រ័យជាមួយនឹងមិនរួមការងារឬក្រុមគ្រួសារប៉ុន្តែងាកមកមួយជីវិតឯកជនរបស់លោកវិញម្ដងបើទោះបីជាលោកជាកំពូលតារាចម្រៀងតែការរស់នៅរបស់លោកប្រកបដោយភាពសាមញ្ញមិនលុយឆាយដោយតារាផ្សេងដែលជារឿយៗពួកគេតែងតែមានផ្ទះធំទ្រនំខ្ពស់ឬក៏វិឡាជាច្រើនជាន់ជាដើមចាសសម្រាប់លោកព្រាបសវត្តវិញគឺលោករស់នៅជាមួយនឹងផ្ទះឈើបែបបុរាណដែលសាងសង់នៅទីក្រុងភ្នំពេញជាមួយនឹងការរចនាម៉ូដយ៉ាងស្រស់ស្អាតអមជាមួយនឹងរុក្ខជាតិចានឹងផ្កាប្រងព្រាតចំណែកឯនៅខាងមុខផ្ទះរបស់លោកគឺបានបើកហាងកាហ្វេតូចមួយផងដែរពិតជាប្លែកចាសម្រាប់លោកព្រាបសវត្តដែលជាតារាមិនចេះលេងម៉ូដម៉ូតូផ្ទះឡានវីឡាចាបែរជារចនាផ្ទះតាមបែបបុរាណទៅវិញប៉ុន្តែទូជាចាប៉ុន្តែទោះជាយ៉ាងណាក៏មើលទៅស្រស់ស្អាតនិងទាក់ទាញម្យ៉ាងផងដែរឃើញហើយប៉ັດជាគួរឲ្យចង់រស់នៅជាមួយនឹងបរិយាកាសបែបធម្មជាតិបែបនេះចាចាព័ត៌មាននេះគឺត្រូវបានបញ្ចប់ហើយតោះយើងទៅតាមដានព័ត៌មានមួយទៀតចាអាណិតគាត់ខ្លាំងណាស់ទើបដឹងពីស្ថានភាពជំងឺរបស់លោកតាសង្ស៊ីធ្លាក់ខ្លួនស្គមហើយត្រូវបេះស្លឹកបាសមកស្ងោពិសារាល់ថ្ងៃប្រិយមិត្តជាច្រើនប្រកាសជាបានជ្រាបនៅស្ថានភាពដ៏លំបាករបស់តារាកំ plaign ចឹងចាស់ដែលមានប្រជាប្រិយភាពលោកតាសង្ស៊ីឲ្យថាអតីតតារារូបនេះមានជំងឺប្រចាំកាយរូបរាងកាន់តែចាស់រូបរាងកាន់តែចាស់រីជីវភាពកាន់តែលំបាកធ្វើឲ្យលោករស់នៅដោយចាស់រស់នៅផ្ទះដើម្បីដោះស្រាយបញ្ហាស្រាប់តែម្សិលមិញនេះក៏មានការភ្ញាក់ផ្អើលពីអ្នកគ្រប់គ្រងសាជាថ្មីក្រោយកូនស្រីជាទីស្រឡាញ់របស់លោកកញ្ញាស៊ុនស្រីពេជ្របានបង្ហោះសារដល់ក្រុមគ្រួសារមួយនៅលើបណ្ដាញសង្គមរបស់ខ្លួនចា៎នៅក្នុងនោះអ្នកនាងបានរៀបរាប់យ៉ាងដូចនោះថាពុកខ្ញុំស្គមណាស់សូមផ្ញើរូបម្សិលមិញឲ្យមើលប្រាប់ថាគាត់រាល់ថ្ងៃដើរបេះស្លឹកបាសនិងផ្ទីស្ងោពិសាសឹងរាល់ថ្ងៃពេលខ្លះមានទាំងសាច់ពិសាផងទឹកនៃកូនហូអត់ឈប់ពេលឃើញរូបនឹងចានេះគឺជាសារដល់ក្រុមគ្រួសាររបស់កញ្ញាស៊ុនស្រីពេជ្រចាគួរអាណិតខ្លាំងមែនទែនចាតារាជើងចាស់របស់យើងចាជីវភាពកំពុងតែទីតលពិបាកហើយចាផាថែមទាំងមកឈឺចាមានជំងឺប្រចាំកាយអញ្ចឹងទៀតចាអរគុណបងប្អូនទាំងអស់គ្នាសូមអរគុណសម្រាប់ការតាមដានតាំងពីដើមរហូតដល់ចប់នេះខ្ញុំសូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងដែលកើតឡើងដោយអចេតនាណាមួយអរគុណជម្រាបលាជួបគ្នានៅពេលក្រោយ